ពូតប comment ខ្ញុំមួយតើពូគិតថាណេម៉ាអាចលេង World Cup បានអត់តាមពូគិតលេងបានអត់ទេណេម៉ាលេងបានលេងបានណែរឿងណេម៉ាហ្នឹងមិនមែនមិនមែនថាកាឡូអាសេឡូទីគាត់នៅសុកសុកគាត់ខោះហៅឲ្យណេម៉ាមកលេងជម្រើសជាតិទេណានោះអន្តរាគមដល់ថ្នាក់ដឹកនាំដល់ប្រធានដីរបស់របស់ប្រធានដីរបស់ប្រេស៊ីលណាគេមើលទៅលើអ្នកគ្រប់ត្រូលអ្នកគ្រប់ត្រូលប្រេស៊ីលចង់ឲ្យណេម៉ាចូលជម្រើសជាតិចុងក្រោយអញ្ចឹងប្រជាភ័យភាពអាភិបតាក់ទាញរបស់គាត់គឺវាធ្វើឲ្យបាល់ទាត់ប្រេស៊ីលនៅនៅមានការគ្រប់គ្រងខ្លាំងបើសិនបើណេម៉ាចូលជម្រើសជាតិកន្លែងហ្នឹងហើយដែលប្រធានាធិបតីរបស់ប្រេស៊ីលគាត់បានបញ្ជាទៅសហព័ន្ធប្រធានសហព័ន្ធបាល់ទាត់ប្រេស៊ីលហើយប្រធានសហព័ន្ធបាល់ទាត់ប្រេស៊ីលបានកោះប្រជុំហើយបានប្រាប់ទៅកាឡូអាសេឡូទីឲ្យកោះហៅណេម៉ាមកហើយទៅដាក់ឲ្យវាលេងទៅវាលេងកើតមិនកើតបានបណ្ណាយកប៉ុណ្ណឹងទៅនឹងកន្លែងហ្នឹងអានេះក៏អាចគាត់ថាជាការគោរពចុះក្រោយដែរសម្រាប់ណេម៉ាហើយអាចចាំមើល World Cup ហ្នឹងណា Superstar ល្បីល្បីចូលនិវត្តន៍ច្រើនណាស់ចាំមើលមេស៊ីគ្រីស្ទៀណូណេម៉ាចាំមើលចាំមើលពេលពេលហើយចាំមើលបន្តបន្តគ្នាហើយព្យួរស្បែកជើង។